បាទសួស្តីពុកម៉ែបងប្អូននៅក្នុង YouTube ទាំងអស់គ្នាបាទថ្ងៃនេះដែរគឺបងប្អូនចេញនៅវីដេអូដើម្បីបាទធ្វើតម្រុយឆ្នោតនិងចែកចាយតម្រុយឆ្នោតទៅដល់បងប្អូនទាំងអស់គ្នាបាទសម្រាប់ថ្ងៃទី20បាទអញ្ចឹងទេមុននឹងមើលការធ្វើតម្រុយរបស់បងប្អូនហើយបងប្អូនក៏ប្រាប់ពីលទ្ធផលឆ្នោតកាលពីម្សិលមិញទៅដល់ចែកជូនទៅដល់បងប្អូនទាំងអស់គ្នាបានដឹងបាទអញ្ចឹងទេបាទសូមឲ្យបងប្អូនជួយចុច Subscribe ឲ្យបងប្អូនម្នាក់មួយផងបាទហើយនឹងបើករូបកណ្ដឹងណាបងប្អូនបើសិនជាបងប្អូនចុចតែ Subscribe ហើយអត់បើករូបកណ្ដឹងគឺអត់បានឃើញទេណាបាទបើសិនជាបងប្អូនបើករូបកណ្ដឹងគឺបានឃើញរាល់ថ្ងៃណាបងប្អូនបាទហើយបើសិនជាគាំទ្របាទជួយ Like និង Share ឲ្យបងប្អូនម្នាក់មួយផងដែរណាបងប្អូនណាបាទអញ្ចឹងទេយើងទៅមើលលទ្ធផលកាលពីម្សិលមិញបន្តិចណាបងប្អូនបាទសម្រាប់ថ្ងៃទី19កាលពីម្សិលមិញតើវាមានបាទចេញអ្វីខ្លះបាទអញ្ចឹងទេបងប្អូនអាចតាមដានជាមួយបងប្អូនបន្តិចសិនណាបងប្អូនបាទបងប្អូនសម្រាប់បាទម៉ោង 4:30 នាទីថ្ងៃទី19កាលពីម្សិលមិញប៉ុស A លេខ2ខ្ទង់គឺមាន767ហ្នឹងបងប្អូនណាបាទចេញ67ប៉ុស A បាទហើយសម្រាប់លេខ3ខ្ទង់គឺមាន321បាទជាស្អីដូចសុខភាពអត់សូវល្អណាបងប្អូនណាបាទ321ណាបងប្អូនបាទសម្រាប់លេខ2ខ្ទង់ប៉ុសក្រោម BCD បាទប៉ុស B គឺ19ប៉ុស C គឺ35ប៉ុស D គឺ15ណាបងប្អូនបាទហើយសម្រាប់លេខ3ខ្ទង់ប៉ុស B គឺ197បាទហើយប៉ុស C គឺ735ប៉ុស D គឺ973ណាបងប្អូន973បាទនេះជាលទ្ធផលម៉ោងបាទម៉ោង4:30 នាទីណាបងប្អូនហើយបងប្អូនសូមបញ្ជាក់ប្រាប់បន្តិចណាបងប្អូនណាបាទហើយសូមក៏បងប្អូនក៏អត់សូវបានដឹងរឿងឆ្នោតពេលខ្លះក៏បងប្អូនបានធ្វើទៅក៏វាអាចនឹងចូលពេលខ្លះក៏មិនអាចចូលអញ្ចឹងណាបងប្អូនណាតែបាទតែលេខបងប្អូនឲ្យហ្នឹងភាគច្រើនដែរណាបងប្អូនអ្នកដែលតាមដាននៅ channel បងប្អូនគឺគាត់ដឹងបាទគាត់ដឹងហើយសូមបញ្ជាក់បន្តិចរឿងប៉ោះហូណាបងប្អូនណាដែលគាត់យកទៅលេងប៉ោះហូបាទគឺមានអ្នកខ្លះគឺប៉ោះហូគឺគាត់ថាបាទអានេះជាប្រហែលជាតាមតំបន់ទេណាតែគាត់ណាបងប្អូនអត់បានបន្ទោសពីណាថាពីណាត្រូវឬក៏ពីណាខុសទេគាត់ថាបងប្អូនអត់បានដឹងថាតាមតំបន់គេលេងកន្លែងលេងមិនខ្លះគឺបងប្អូនអត់ដឹងទេណាបងប្អូនបាទសម្រាប់ប៉ោះហូបងប្អូនខ្លះក៏គាត់ថាចេញនៅបាទខ្ទង់កដាលណាបងប្អូនណាហើយតាមថ្ងៃបាទមានបងប្អូនខ្លះក៏ថាតាមថ្ងៃខ្លះក៏ចេញខាងថ្ងៃខ្លះក៏ចេញកដាលបាទហើយសម្រាប់កាលពីម្សិលមិញបងប្អូនគិតថាប៉ោះហូគឺវាចេញ65តែតាមតំបន់ខ្លះគាត់ថាអត់មិនមែនកន្លែងចំណុចកដាលហ្នឹងទេបាទគឺខាងហើយបងប្អូនខ្លះគាត់ថាគាត់លេងហ្នឹងគឺត្រូវហើយបាទ65ណាបងប្អូនម្សិលមិញបាទអញ្ចឹងទេនេះបងប្អូនបញ្ជាក់ប៉ោះហូបន្តិចព្រោះអីបងប្អូនអត់សូវដឹងថាវាយ៉ាងម៉េចទេណាព្រោះថាបងប្អូនដឹងថាចំណុចនេះគឺវាចេញមិនអីមិនតែបើរឿងតាមតំបន់គឺគាត់ដឹងថាគេយកតាមណាទេបាទអញ្ចឹងទេការប្រាប់របស់បងប្អូនក៏បងប្អូនមិនបានជាថាអ្វីដែរគាត់ថាពេលខ្លះក៏បងប្អូនអត់ដឹងថាប៉ោះហូវាចេញកដាឬចេញខាងអញ្ចឹងណាបាទអញ្ចឹងទេបងប្អូនបើសិនតែគាត់លេងអានឹងគាត់រើសទៅលេងចុះព្រោះថានេះជាបាទកន្លែងតាមតំបន់របស់បងប្អូនទេបាទអញ្ចឹងទេបើសិនមានកន្លែងណាខុសឆ្គងបាទសូមអធិស្ឋានផងណាបងប្អូនព្រោះថានេះគ្រាន់ជាមតិរបស់បងប្អូនដែលគាត់ប្រាប់បាទអញ្ចឹងទេយើងទៅមើលលទ្ធផលពេលល្ងាចម៉ោង 6:30 នាទីបន្តិចណាបងប្អូនបាទសម្រាប់ពេលល្ងាចណាបងប្អូនណាសម្រាប់ពេលល្ងាចម៉ោង 6:30 នាទីបាទសម្រាប់លេខ2ខ្ទង់ប៉ោះ A គឺមាន81 19 36 79ណាបងប្អូនណាបាទហើយសម្រាប់លេខ3ខ្ទង់គឺមាន100កុដបាទ971 212បាទសម្រាប់លេខ3ខ្ទង់បាទហើយសម្រាប់លេខប៉ុសក្រោម BCD ណាបងប្អូនណាសម្រាប់លេខបាទសម្រាប់ប៉ុស B គឺមាន85បាទ85ជាស្រ័យបាទ
85ប៉ុស B ប៉ុស C គឺ74ប៉ុស D គឺបាទ84ណាបងប្អូនបាទសម្រាប់លេខ2ខ្ទង់បាទសម្រាប់លេខ3ខ្ទង់គឺមានបាទ850កុដប៉ុស B ប៉ុស C គឺ074ប៉ុស D គឺ507ណាបងប្អូន507បាទនេះជាលទ្ធផលម៉ោង6:30នាទីពេលល្ងាចណាបងប្អូនណាពេលល្ងាចបងប្អូនណាដែលក៏អត់តន់ដឹងពីលទ្ធផលកាលពីម្សិលមិញក៏អាចមើលតាមដានវីដេអូបងប្អូនបន្តិចទៅណាបងប្អូននឹងបានដឹងពីលទ្ធផលតើវាចេញអ្វីខ្លះកាលពីម្សិលមិញបាទអញ្ចឹងទេយើងទៅមើលការធ្វើតម្រុយរបស់បងប្អូនកាលពីម្សិលមិញថ្ងៃទី19ណាបងប្អូនតើវាមានចូលអ្វីខ្លះបាទអញ្ចឹងទេបាទបងប្អូនណាបាទយើងទៅមើលទាំងអស់គ្នាបាទសម្រាប់ពេលថ្ងៃណាបងប្អូនណាថ្ងៃទី19គឺវាមានចូលមួយក្របបាទចូលមួយក្របណាបងប្អូនណាពេលថ្ងៃគឺវាបានចេញ35ប៉ុសសេណាបងប្អូនណាអញ្ចឹងទេវាចូលលេខ35លេខត្រង់ណាបាទចូលមួយក្របបាទសម្រាប់បងប្អូនដែលគាត់មើលតាម YouTube ណាគឺបានចូលណាបានចូលទាំងអស់បាទហើយសម្រាប់បាទពេលយប់ពេលល្ងាចណាបងប្អូនណាពេលល្ងាចបាទពេលល្ងាចគឺចូលច្រើនណាបងប្អូនណាមានចូលច្រើនបាទចូលទាំងខ្ទង់ចូលទាំងអូសចូលទាំងលេខត្រង់ដែរណាបងប្អូនបាទអញ្ចឹងទេបងប្អូនអាចតាមដានបន្តិចទៅណាជាមួយបងប្អូនបាទអញ្ចឹងទេលេខត្រង់ពេលល្ងាចម៉ោង6:30នាទីគឺវាចូល84មួយក្របណាបងប្អូនណា84បាទ84ហើយនឹង79ណាបងប្អូនណាប៉ុស A 79 84នេះចូលប៉ុស D ណាបងប្អូនណាហើយ79នេះគឺចូលបាទប៉ុស A បាទហើយសម្រាប់លេខ47កាលពីម្សិលមិញគឺបងបញ្ជាក់ថាឲ្យបងប្អូនណាដែលគាត់យកទៅលេងគឺយកទៅគុណលេខផងបាទ47នេះក៏ចូលដែរណាបងប្អូនណាវាចេញ74ប៉ុស D បាទយកទៅគុណលេខគឺបានចូលបាទចូលច្រើនណាម្សិលមិញបាយចូលទាំងខ្ទង់ទៀតណាបងប្អូនណាខ្ទង់8ខ្ទង់8និងខ្ទង់7បាទចូលទាំងខ្ទង់បាទខ្ទង់8និងខ្ទង់7បាទហើយសម្រាប់លេខ3ខ្ទង់ណាបងប្អូនស៊ីមួយលេខម្សិលមិញណាគួរស្ដាយលេខត្រង់បាទ6:35នេះពេលថ្ងៃណាបងប្អូនណាវាចេញ7:35បាទចឹងទេវាស៊ីមួយលេខណាបងប្អូនស៊ីមួយលេខបាទហើយសម្រាប់លេខបាទលេខ3ខ្ទង់នោះក៏វាអត់បានចូលដែរវាបានចូលពេលថ្ងៃតែវាអត់ត្រូវណាវាខុសមួយលេខស៊ីមួយលេខបាទអញ្ចឹងទេបងប្អូនអាចទៅតាមដាននៅតម្រុយថ្ងៃទី20ជាមួយបងប្អូនបន្តិចបាទនេះជាលទ្ធផលដែលបងប្អូនប្រាប់ត្រុសកាលពីម្សិលមិញវាបានចូលលេខដែលបងប្អូនប្រាប់ហ្នឹងណាបងប្អូនបាទអញ្ចឹងទេយើងទៅមើលតម្រុយដែលបងប្អូនធ្វើថ្ងៃទី20បន្តិចណាបងប្អូនបាទអញ្ចឹងទេបាទបងប្អូនសម្រាប់ថ្ងៃទី20បាទថ្ងៃទី20គឺបងប្អូនឲ្យដូចជាសពថ្ងៃដែរណារាល់ថ្ងៃដែរអញ្ចឹងទេបងប្អូនអាចតាមដាននៅអ្វីដែលបងប្អូនប្រាប់បន្តិចបាទអញ្ចឹងទេបងប្អូនអាចមើលទៅណាលេខ2ខ្ទង់បងប្អូនបាទលេខ2ខ្ទង់គឺមាន6ក្របបាទមាន6ក្របគឺមាន25 34 72 09 83និង02ណាបងប្អូនណាបាទហើយសម្រាប់លេខដែលថ្ងៃនេះដែលបងប្អូនចង់ឲ្យបងប្អូនយកទៅគុណគឺមានតែមួយក្របទេណាបងប្អូនណាមានតែមួយក្របទេបងប្អូនអាចយកទៅគុណបានបាទគឺមាន72ណាបងប្អូនណា72បងប្អូនណាដែលគាត់រើសយកលេខ72ទៅលេងគឺបាទសុំយកទៅគុណលេខផងណាបងប្អូនសុំយកទៅគុណលេខផងបាទហើយសម្រាប់លេខពិសេសគឺបងប្អូនមាន3ក្របចែកជូនទៅដល់បងប្អូនបាទលេខពិសេសគឺមាន25 72និង83ណាបងប្អូនណាបាទនេះជាបងប្អូនចម្រាញ់លេខល្អណាឲ្យបងប្អូនបានយកទៅលេងហើយសម្រាប់លេខអូខ្ទង់គឺមានអូ20ណាបងប្អូនណាអូខ្ទង់20និងខ្ទង់7បាទ20និងខ្ទង់7បាទហើយខ្ទង់ថ្ងៃនេះគឺខ្ទង់7%ល្អណាបងប្អូនបាទហើយសម្រាប់លេខ3ខ្ទង់គឺមានបាទ2ក្របគឺ072
បាទហើយនឹង375ណាបងប្អូនណា375យកទៅគុណលេខណាបោកប៉ោះលេខបានទាំងថ្ងៃទាំងយប់បាទលេខហ្នឹងគឺលេខបានទាំងថ្ងៃទាំងយប់បងប្អូនណាដែលគាត់ចង់លេងគឺកុំចោលណាបងប្អូនណាលេងថ្ងៃហើយត្រូវតែយកទៅលេងយប់បន្តផងព្រោះលេខបងប្អូនគឺវាអត់ដាច់ទេបើមិនចេញថ្ងៃអាចនឹងចេញយប់បាទអញ្ចឹងទេបើបងប្អូនណាដែលគាត់ចង់តាក់ទងនៅការបាទបញ្ជាក់ប៉ុស្តិ៍ពីប្អូនបាទបងប្អូនអាចតាក់ទងតាមរយៈលេខទូរស័ព្ទដើម្បីតាក់ទងបង់សេវាប្រចាំខែជាមួយប្អូនណាបងប្អូនណាគឺតាក់ទងតាមរយៈលេខទូរស័ព្ទពីនេះបាទគឺប្អូនបញ្ជាក់ប៉ុស្តិ៍ឲ្យលេងតែ2គ្រាប់ទៅ3គ្រាប់ទេណាបងប្អូនបញ្ជាក់ពីប៉ុស្តិ៍ទៅដល់បងប្អូនបាទអញ្ចឹងទេការធ្វើតម្រុយរបស់បងប្អូនថ្ងៃទី20នេះគឺមានតែប៉ុណ្ណេះឯងបាទអញ្ចឹងទេបាទសូមឲ្យបងប្អូនសម្រាប់ថ្ងៃនេះគឺជូនពរឲ្យហេងបន្តទៀតណាបងប្អូនបាទអញ្ចឹងទេសូម